សុទ្ធតែជាបុគោជោគជ័យមកដល់ថាតាមហាសិទ្ធិលំដាប់ថ្នាក់ពិភពលោកណាខ្លះកើតក្នុងឆ្នាំរងអន្តរជាតិក្នុងវប្បធម៌ប្រពៃណីប្រទេសចិនស័ក្ត្រងដំណាងឲ្យប្រាជ្ញាកម្លាំងភាពល្អឥតខ្ចោះនិងសំណាងល្អដូច្នេះហើយគេបានចាប់អារម្មណ៍ថាមហាសិទ្ធិជាច្រើនសុទ្ធតែកើតនៅក្នុងឆ្នាំសំណាងមួយនេះប៉ុន្តែក៏មិនមែនមានន័យថាអ្នកកើតឆ្នាំរងសុទ្ធតែជាបុគោជោគជ័យដែលអាចនិយាយថាបានថា អ្នកកើតឆ្នាំរោងមានឱកាសមានសំណាងច្រើនដូចស្នេហ៍អសរ័យលើមនុស្សដែលអាចឈោងចាប់យកវាបានតោះមកដឹងថាតាមហាសិទ្ធិរូបនាគក្លាសកើតក្នុងឆ្នាំរោង លោកលីខាស៊ីងការឆ្នាំ1925កើតនៅទីក្រុងឈាវយ៉ាវប្រទេសចិនប៉ុន្តែបានប្រកបអាជីវកម្មនៅហុងកុងជាមហាសេដ្ឋីដែលមានអធិបុគ្គលបំផុតម្នាក់នៅក្នុងពិភពធុរកិច្ចអាស៊ីយោងតាមទស្សនាវដ្តី Forbes សម្បន្ទสรุปរបស់គាត់បច្ចុប្បន្នមានប្រហែល35.3ពាន់លានដុល្លារឪពុករបស់គាត់បានស្លាប់មុនអាយុដោយសារជំងឺរបេងហើយគ្រូសាររបស់គាត់មានការលំបាកដូច្នេះគាត់ត្រូវឈប់រៀននៅពេលគាត់មានអាយុ15ឆ្នាំដើម្បីធ្វើការនៅក្នុងរោងចក្រផ្លាស្ទិក មិនយូប៉ុន្មានលេខខឆេងបានបង្ហាញទេពកសិរអាជីវកម្មរបស់គាត់ហើយបានខ្លាយជាបុគ្គលិកកំពុដោយត្រូវបានតែងតាំងជានាយករោងចក្រនៅពេលគាត់មានអាយុត្រឹមតែ18ឆ្នាំជាធម្មតាគាត់ធ្វើការ16ម៉ោងក្នុងមួយថ្ងៃនិង7ថ្ងៃក្នុងមួយសប្តាហ៍បើតាមគាត់គាត់នៅតែរក្សាទំលាប់នេះទោះបីគាត់មានអាយុចាស់ក៏ដោយ លោកលេខាឆេងបានបើករោងចក្រឆាងខុង holdings ដំបូងបង្អស់ក្នុងឆ្នាំ1950ហើយទទួលបានភាពជោគជ័យជាច្រើន្វ្វីត្បិតតែគាត់បោះបង់ការសិក្សាតាំងពីវ័យក្មេងនឹងមិនដែលបានទទួលសញ្ញាបត្រពីសកលវិទ្យាល័យក៏ដោយប៉ុន្តែមហាសេដ្ឋីលេខាឆេងជាអ្នកជួយចិញ្ចឹមអានសិភើគាត់ធ្លាប់ចៃគំលែកថាមូលហេតុដែលគាត់ជោគជ័យគឺដោយសារតែសមត្ថភាពរបស់គាត់ក្នុងការសិក្សាខ្លួនឯង ទុបីលោកជាមហាសិទ្ធិលបីឈ្មោះនិងសម្បូរទ្របខ្លាំងនៅអាស៊ីក៏ដោយក៏លោកលេខា শিং មិនចូលចិត្តបង្គួតសំភិរៈនិយមឡើយផ្ទុយទៅវិញគាត់តែងតែស្លៀកពាក់សាមញ្ញពាក់នីលិកាចាស់និងស្បែកជើងថោកមហាសិទ្ធិរូបនេះចូលចិត្តប្រើលុយដើម្បីវិនិយោគនិងធ្វើសបរសធរ Local slum hauler កើតនៅឆ្នាំ1940នៅទីក្រុង Mexico នៃប្រទេស Mexico ត្រូវបានគេស្គាល់ថាជា King Medas ឬអ្វីក៏ដោយដែលគាត់ប៉ះប្រែទៅជាមី ຮູ້តែគាត់តែងជោគជ័យក្នុងអ្វីគ្រប់យ៉ាងដែលគាត់ធ្វើហើយមិនថាគាត់វិនិយោគនៅទីណាក៏ដោយគាត់នៅតែទទួលបានផលចំណេញគាត់គឺជាកូនប្រុសទី2នៃគ្រួសារតាំងពីក្មេងមក Colonel Slam បានបង្រៀនចំនាប់អារម្មណ៍លើអាជីវកម្ម គ្រូសាររបស់គាត់ត្រូវបានលើមុខចំនួនតូចមួយហើយគាត់ពូកែចោមដំណ ্লাই របស់របបផ្សេងនៅអាយុ15ឆ្នាំ Carlos Slim Haler ដឹងពីរបៀបប្រើលុយដើម្បីវិនិយោគបានផលចំណេញដោយប្រើលុយផ្ទាល់ខ្លួនរបស់គាត់ដើម្បីទិញភាគហ៊ុនរបស់ Pemex ដែលជាធនធានកាធំបំផុតរបស់ប្រទេស Mexico នៅពេលនោះ Local Color Slam Hello មានភាពរហ័សរហួនក្នុងការរកស៊ីដូចណោះហើយគាត់បានតែងក្រុមហ៊ុនតូចហើយបន្តមកអភិវឌ្ឍវាទៅជាមាធំនៅដើមទសវត្សឆ្នាំ1990 Local Color Slam Hello បានក្លាយជាមហាសេដ្ឋីនៅពេលដែលលោកបានក្លាយជាម្ចាស់សាជីវកម្មទូគមនាគមន៍ដល់ក្រុមហ៊ុន Kelmax នៅអាមេរិកឡាទីនក្នុងអំឡុងពេលនេះផងដែររដ្ឋាភិបាលមកសឹកបានលក់ California's the Mexico ទៅឲ្យក្រុមអ្នកវិនិយោគដែលដឹកនាំដោយគាត់ មហាសិទ្ធិរូបនេះមានគុណណិតមុតស្រួចក្នុងការវិនិយោគនិងអាជីវកម្មហើយរឿងនេះបាននាំឲ្យគាត់ទទួលបានជោគជ័យក្នុងវិស័យជាច្រើនដូចជាអចលនទ្រព្យទូរស័ព្ទទូរទស្សន៍ប្រេងនិងអូស្មានធនធានគៀធានរ៉ាប់រងនិងពាណិជ្ជកម្មលក់ភីកហ៊ុនក្នុងវ័យ84ឆ្នាំ local laws គឺជាមហាសិទ្ធិមួយក្នុងចំណោមអ្នកមានបំផុតនៅលើពិភពលោកជាមួយនឹងទ្រព្យសម្បត្តិសរុប95.94,5 9000លានដុល្លារអាមេរិក យោងតាមស្ថិតិចុងក្រោយរបស់ Forbes ក្ត្រឹមថ្ងៃទី8ខែកុម្ភៈតួបីជាមានទ្រពសម្បត្តិច្រើនក៏ដោយ Local slum hellu រស់នៅយ៉ាងសាមញ្ញបំផុតគាត់បានរស់ក្នុងចំណាយយ៉ាងច្រើនដល់ Mexico និងប្រជាជនរបស់ខ្លួនដោយធ្វើកិច្ចការសប្បុរសធម៌ជាបន្តបន្ទាប់ហើយមហាសេដ្ឋីរូបនេះថែមទាំងធ្វើការរហូតដល់14ម៉ោងក្នុងមួយថ្ងៃ Jeff Bezos ធ្លាប់ជាមហាសេដ្ឋីមានបំផុតនៅលើភពផែនដីហើយបច្ចុប្បន្នជាមហាសេដ្ឋីលំដាប់ទី3នៅលើពិភពលោកដែលមានទឹកប្រាក់192.5ពាន់លានដុល្លារ Jeff Bezos កើតនៅឆ្នាំ1964នៅរដ្ឋ New Mexico សហរដ្ឋអាមេរិកនៅឆ្នាំ1994លោក Bezos បានបង្កើតក្រុមហ៊ុន Amazon ដោយរកបានតែ1លានដុល្លារប៉ុណ្ណោះពីតែនៅឆ្នាំ1996 Amazon មានបុគ្គលិកច្រើនជាង100នាក់ ហើយទទួលបានប្រាក់ចំណូលដល់គួរឲ្យចាប់អារម្មណ៍ជាង15.7លានដុល្លារអាមេរិកអស់រយៈពេលជាង20ឆ្នាំមកនេះលោក Jacques Pizols បានប្រាថ្នាក្លាយ Amazon ទៅជាក្រុមហ៊ុនយកដាល់ជោគជ័យដោយមិនត្រឹមតែជោគជ័យលើការទិញទំនិញតាមអ៊ីនធឺណិតប៉ុណ្ណោះទេថែមទាំងមានសមត្ថភាពជាច្រើនក្នុងវិស័យកុំព្យូទ័រលើការកំសាន្តនិងការផ្សាយពាណិជ្ជកម្មផងដែរនៅខែកដាឆ្នាំ2021មហាសិទ្ធិ Jacques Pizols បានលីលែងពីតំណែងជានាយកប្រតិបត្តិផ្ទាល់នៅតែជាប្រធានក្រុមហ៊ុន Amazon មហាសិទ្ធិរូបនេះបានចាក់ចេញពីក្រុមហ៊ុន Amazon ដើម្បីផ្ដោតលើក្រុមហ៊ុនរົບកែតដែលមានឈ្មោះថា Blue Origin មហាសិទ្ធិយ៉ាភីសចាយរំលែកថាគាត់ចូលគេងលឿន ហើយក្រៅពីប្រលំមហាសិទ្ធិរូបនេះចូលចិត្តអានក газе តផឹកកាហ្វេហើយជាពិសេសចូលចិត្តញ៉ាំអាហារពេលព្រឹកជាមួយកូនមុនពេលពួកគេត្រូវទៅសាលារៀនគាត់ក៏បានចែករំលែកថាគាត់លាងចានរอយកដើម្បីផ្គប់ចិត្តប្រពន្ធរបស់គាត់មហាសិទ្ធិយ៉ាពីស៊ុលបាននិយាយនៅពេលគាត់មិនទាន់លែងលះនៅក្នុងបទសម្ភាសន៍មួយនៅលើកញ្ចក់ទូរទស្សន៍ scan ក្នុងខែវិជារឆ្នាំ2022មហាសិទ្ធិយ៉ាពីស៊ុល បានប្រកាសថាលោកនឹងចំណាយទ្រព្យសម្បត្តិចរានរបស់គាត់ដើម្បីប្រយោជន៍ប្រជាជនក្នុងការប្រែប្រួលអាកាសធាតុនិងគាំទ្រដល់អ្នកដែលមានសមត្ថភាពក្នុងការបង្រួបបង្រួមមនុស្សជាតិលោក Kerry Stokes កាលឆ្នាំ1940គឺជាប្រធាន Seven Network ដែលជាក្រុមហ៊ុនផ្សព្វផ្សាយដ៏ធំបំផុតរបស់ប្រទេសអូស្ត្រាលីនិងជាអ្នកមានបំផុតមួយនៅក្នុងប្រទេសនេះយោងតាមទស្សនាវដ្តី Forbes សម្បត្តិសរុបរបស់លោក Kerry Stokes បច្ចុប្បន្នមានចំនួន5.7ពាន់លានដុល្លារ ដោយសារគ្រូសារបស់គាត់ក្រេីក្រគាត់បានបោះបង់ការសិក្សានៅអាយុ14ឆ្នាំហើយត្រូវធ្វើការងារផ្សេងជាច្រើនដើម្បីរកប្រាក់ចំណូលមិនត្រឹមតែជោគជ័យក្នុងអាជីវកម្មក្នុងឧស្សាហកម្មប្រព័ន្ធស្បផ្សាយប៉ុណ្ណោះទេលោក Kerry Stokes ក៏បានពង្រីកលើវិស័យជាច្រើនដូចជាការជីកយករ៉ែអេលិចត្រូនិកអចលនទ្រព្យនិងឧបករណ៍សំណង់ជាដើមមហាសេដ្ឋីរូបនេះក៏មានភាពហ៊ុនធំនៅក្នុងក្រុមហ៊ុនថែទាំមនុស្សចាស់ SG Health ផងដែរ មហាសិទ្ធី Kerry Stokes ស so so ្ថាប័នប្រជាជនអូស yeah. ្ត្រាលីជាច្រើនកោតសរសើរចំពោះសកម្មភាពសប្បុរសធម៌របស់គាត់សម្រាប់សហគមន៍ជាពិសេសសេវាកម្មគាំទ so okay. so ្រសម្រ nah, ាប់យុវ nah, វ័យចាកក្មេងកើតនៅឆ្នាំ1964នៅទីក្រុង Hangzhou ខេត្ត Zhejiang ប្រទេសចិនបុរោះរឿងតូចនេះត្រូវបានគេចាត់ទុកថាជាមហាសិទ្ធីដែលមានបំផុតនិងល្បីបំផុតនៅអាស៊ីយោងតាមទស្សនាប្តី Forbes សម្បត្តិសរុបរបស់ចាកក្មេងបច្ចុប្បន្នមានចំនួន24.3ពាន់លានដុល្លារ មុនពេលបងកើតក្រុមហ៊ុន Alber Group ក្នុងឆ្នាំ1995លោកចាក់ក្មែបានព្យាយាមស្វែងរកការងារធ្វើគាត់បានដាក់ពាក្យសុំការងារចំនួន30ផ្សេងគ្នាហើយត្រូវបានបដិសេធក្នុងឆ្នាំ1995 នៅទីក្រុង Sao America ចាស់ Khmer បានរកឃើញផ្លូវថ្មីមួយសម្រាប់ជីវិតរបស់គាត់នៅពេលដែលគាត់បានដឹងអំពី internet ជាលើកដំបូងនៅពេលត្រឡប់មកផ្ទះវិញចាស់ Khmer បានបង្កើតខេណា pages ដែលជាកេហៈគពពាណិជ្ជកម្មដំងគេរបស់ប្រទេសចិនបន្ទាប់មកនៅឆ្នាំ1995គាត់និងមិត្តភ័ក្តិ15នាក់បានបង្កើតក្រុមហ៊ុន Alibaba ជាមួយនឹងចំនួនទឹកប្រាក់60,000ដុល្លារនៅឆ្នាំ2009ចាស់ Khmer ស្ថិតនៅក្នុងបញ្ជី មនុស្សទាំង100ដែលមានអតិពលបំផុតនៅលើពិភពលោករបស់ទូស្នាបដីខែមនៅឆ្នាំ2019លោកចាស់ខ្មែរមានការភ្ញាក់អាលនៅពេលដែលគាត់បានសម្រេចចិត្តចាក់ចេញពីក្រមព្រឹក្សាពិបារបស់ឡេបាបែលដើម្បីមានពេលផ្ដោតលើសកម្មភាពសប្បុរសធម៌តាមរយៈមុននីតិដែលគាត់បានបង្កើតឡើង យូនតាំស្កាប់ក្នុងឆ្នាំ2020ចាកមែបានបរិច្ចាគចិត្ត500លៀនដុល្លារដល់កិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះទឹកជំនន់ទូបីជាគាត់បានចូលរួមក្នុងប្រតិបត្តិការប្រចាំថ្ងៃរបស់ក្រមហ៊ុនក៏ដោយប៉ុន្តែមហាសេដ្ឋីរូបនេះនៅតែជាបុគ្គលដែលមានអតិពលខ្លាំងលើអូវេបេបាគ្រុប